អ្នកធ្លាប់គិតហេតុទេថាមនុស្សគ្រប់រូបត្រូវការអាហារដល់ផ្លូវចិត្តមនុស្សបរិភោគអាហាររាល់ថ្ងៃគឺសម្រាប់ទ្រទ្រង់ដល់ផ្លូវកាយទើបអាចអាស្រ័យជីវិតរស់បានចំណែកចិត្តរបស់មនុស្សគ្រប់រូបក៏ត្រូវការអាហារផងដែរទើបរួចផុតអំពីវិបត្តិផ្លូវចិត្តអាហារផ្លូវចិត្តរបស់មនុស្សគឺត្រូវចេះអប់រំចិត្តការអប់រំចិត្តទៅបានគឺយើងត្រូវការចម្រើនសមាធិតើមានមនុស្សប៉ុន្មានអ្នកដែលជួបប្រទះនូវបញ្ហាផ្លូវចិត្តឬវិបត្តិផ្លូវចិត្តសូមអនុមោទនាព្រះករុណាគុណម្ចាស់សាធុពុទ្ធបរិស័ទញាតិញោមស្រីប្រុសទាំងអស់ចូលរួមព្រះសម្ដាប់និងស្ដាប់កម្មវិធីផ្សព្វផ្សាយព្រះធម៌អប់រំចិត្តបែបវិបស្សនាមណ្ឌលវិបស្សនាធុរៈនៃព្រះរាជាណាចក្រតសម្មាធិញវិបស្សនាជាត្រៃសង្ខារព្រះធម្មយានចំឡងសត្វលោកចាងស្រេងឃ្លានឈ្មោះព្រះណពីនអ្នកមัทរតនតយសៈវន្តិមិខ្ញុំបកណាសូមលំអត់លំអន់កាយក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃប្រតនត្រ័យគឺបានដល់ព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដោយសេចក្តីគោរពនិងសូមក្រាបថ្វាយបង្គំបកណាប្រធារានុធារៈគ្រប់ឋានានុក្រមទាំងអស់ផងដែរហើយមុនលើក៏សូមចម្រើនពរអំពីចម្ងាយចំពោះសាធុជនសប្បុរសពុទ្ធបរិស័ទទាំងនៅក្នុងកម្ពុជារដ្ឋទាំងក្រៅប្រទេសផងដែរនៅក្នុងរាត្រីថ្ងៃសៅរ៍សប្តាហ៍នេះខ្ញុំប្រកាសអាត្មភាពទុំវិជ្ជនាដែលជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធីក៏បានវិលមកជួបកណ្ដាពុទ្ធបរិស័ទតាមពេលវេលានឹងមកនៅក្នុងរាត្រីថ្ងៃនេះគឺយើងឃើញថាជាពេលវេលាដែលពុទ្ធបរិស័ទយើងបានដឹងហើយថាកម្មវិធីតែងតែដំណើរការផ្សាយបន្តផ្ទាល់ជារៀងរាល់ថ្ងៃសៅរ៍និងថ្ងៃទឹកអរដាក់ទៅវិញហើយណាទៅទទួលខ្សែទី2វិញម្ដងសូមអធិស្ឋានផងសម្រាប់ខ្សែទី1មិនដឹងថាយ៉ាងម៉េចទេដាក់ទៅវិញឬទទួលខ្សែទី2ចម្រើនផងឡើងអញ្ចឹងគឺខាងណាដែរចាចូលរួមនៅក្នុងកម្មវិធីបានដឹងថាជាកម្មវិធីអ្វីទេអាចមកក្នុងស្នាទៅទេតែកណាឆ្លប់នៅវត្តទៀតអាត្មាអត់ចង់សួរឈ្មោះនៅវត្តទេចង់សួរឈ្មោះពិតប្រកបឈ្មោះវាស្នាទៀតអប្រាប់វាស្នាបាទអញ្ចឹងប៉ះណាក្នុងការចូលរួមកម្មវិធីណាក្នុងណាចូលណានៅឆ្លងមិនទៅរួមទៀតបានចង់រៀនចូលអរិយទេកណារៀនលេងចូលហើយចូលរៀនសមាធិវិញព្រះចាំវិញទៀតឆ្ងល់ថាហេតុអីមិនរៀនមិនចាំបាទឆ្ងល់រៀនចេះទេឆ្ងល់រឿងមិនចាំហ្នឹងហ្មងណារៀនចេះនៅទៀតតែកណាដូចចាំរឿងចេះហើយចាំខុសគ្នាមិនតែច្រឡំអារឿងចាំហើយចេះខុសគ្នាមិនមែនឲ្យតែចាំគឺចេះទេអញ្ចឹងបានថាអ្នករៀនចាំនិងអ្នករៀនចេះវាផ្សេងហើយអ្នករៀនយល់វាផ្សេងទៀតវាខុសគ្នាអញ្ចឹងហ่าកណាហើយអញ្ចឹងចង់សួររឿងរៀនចាំទៅប៉ុណ្ណាណារឿងរៀនចេះអត់សួរទេណាខ្ញុំចូលទៅដល់ថាអញ្ចឹងបន្ថែមចូលចេះមួយទៀត
្នាក្នុងក្នុងមានតែប៉ុណ្ណឹងទេណាសម្រាប់ការជួបរួមក្រុមមានប៉ុណ្ណឹងទេចម្រើនតចាំមិនថាពាក្យខ្មែរយើងបើច្រើនណាស់រហូតដល់ខ្មែរយើងខ្លួនឯងប្រើប្រើពាក្យខ្លួនឯងអស់ណាណាពាក្យខ្មែរយើងរឿងរៀនឲ្យចេះរៀនឲ្យចាំពាក្យខ្មែរយើងគេនិយាយថាខំប្រឹងរៀនរៀនឲ្យចេះរៀនឲ្យចាំចំណាំឲ្យបានបើចង់ជាពាក្យស្លោកដែលខ្ញុំគណៈអាត្មាធ្លាប់រៀនគេថារៀនឲ្យចេះរៀនឲ្យចាំចំណាំឲ្យបានទៅជាតិការកានព្រោះយើងចេះដឹងឥឡូវទទួលពុទ្ធបរិស័ទមួយរូបទៀតសូមចម្រើនព្រះយើងទៅពុទ្ធបរិស័ទមួយរូបទៀតចម្រើនព្រះណាស់ហើយសូមអញ្ចឹងវាខានណាដែរញ៉ាំអានានៅខាងតលេបតីនៅខាងណានៅខាងតលេបតីឈ្មោះអីដែរអ្នកតលេបតីណាមនគមអង្គុតសអញ្ចឹងណាក្នុងការជួបរួមអមាអនាមាសចន្ទីអញ្ចឹងអញ្ចឹងតែម្ដងមានបញ្ហាយ៉ាងណាដែរកណាចង់ជួបគុណចាថាចំពោះកូនដែលនៅជាមួយចំពោះម្ដាយនៅឧបត្ថម្ភនំចំណីរាល់ថ្ងៃបាយទឹកអស់ថ្ងៃហើយនឹងកូននៅក្រៅឲ្យដោយសារម្ដងថាតើកូនណាបានបនច្រើនជាងគេគុណចាស់អ្នកនៅចិត្តនឹងនៅឆ្ងាយសួរថាមួយណាបានបនច្រើនជាងគេកណ្ណណាសាបានគុំទៀតគុណចាស់ចាំតើណានេះសួររឿងបញ្ហាកូនចៅនេះចង់សួរអំពីបញ្ហាទង្វើណាចង់ដឹងពីទង្វើឬក៏ការប្រព្រឹត្តធ្វើហ្នឹងវាមួយណាល្អជាងមួយណាបើសិនរូបទៀតសម្រាប់តសង្គមតែអង្គជើងពីកំពតណាមកសកាកំពតអង្គទៅបីព្រះអង្គអើហ្នឹងជើងណាចំណាចង់សួរថាអឺអាវិអរអនាតានោះតែយើងប្រកាសយ៉ាងណាដឹងថាសម្រាប់ខ្លួនសម្រាប់កណ្ដាលដូចជារកកន្លែងសម្រាប់ផ្សេងអានេះមើលចិនមកថាហាត់ក្បាច់គុណល្មិចដឹងដល់ចំណុចកំពូលហ៎កណ្ដាលកណ្ដាលកំពែងអាចារ្យនិយាយថាទៅមិនទៅឲ្យបានដល់ចំណុចកំពូលជួនកាលក៏អត់ទៅអាកណ្ដាលមានតែប៉ុណ្ណឹងទេណាសម្រាប់ការជួបរួមនេះទេបើចម្រើនតោះណាណាតែកុំរីទាំងបីផងនេះគាត់ចង់ដឹងថាការប្រតិបត្តិរបស់គាត់យ៉ាងម៉េចទើបអាចកំណត់ដឹងបានថាគាត់បានសម្រេចនូវគុណធម៌អានឹងដែលយើងនិយាយយល់ណាឬក៏គុណធម៌ដែលគាត់សម្រេចកម្រិតណាហើយទៅទៅពុទ្ធបរិស័ទមួយរូបទៀតចម្រើនតណាស់គ្រប់ផ្សេងទៅអត់ទេអញ្ចឹងកំពតដែរហើយណាអញ្ចឹងណាសូមមានប្រសាច្បាស់ជាងនឹងបន្តិចមកណាស់ទៅទៅបានអត់ទេណាស់តែគេស្នាមអត់ស្អីច្បាស់បាទអសម្អាជាស្រ័យបានអសាជាថ្មីមានដូចជាខ្ញុំជាដាក់ដល់ខ្ញុំអត់ស្អីទេគេអត់ស្គាល់ហ្នឹងទៅតែតែទីតាមហើយគឺកាត់ទៅខាងខ្លួនរបស់អស់តែអត់ចាប់មកអរមកខែខែផ្សេងផ្សេងបើបាទសូមអធិស្ឋានផងដូចជាស្ដាប់អត់បានមិនដឹងថាយ៉ាងម៉េចទេណាសូមជាយាមសារជាថ្មីប៉ុណ្ណាសូមសោកស្ដាយផងហើយនឹងមិនដឹងថាយ៉ាងម៉េចទេប្រព័ន្ធទូរស័ព្ទណាឥឡូវយើងស្អាត
បន្តិចឬក៏យ៉ាងម៉េចឥឡូវទទួលមួយទៀតគាត់ចូលមកហើយព្រោះចូលដាច់ចូលដាច់ច្រើនសារទទួលមួយរូបទៀតសូមចម្រើនតគណៈក្រុមផ្សាយកុំកូនចាស់ពីយងងាយអញ្ចឹងមានខាងណាសំឡេងស្រួយស្រេះហ្នឹងខ្ញុំកណាទៅខាងខេត្តកំពង់ស្ពឺទៅកូនចាស់ខាងកំពង់ស្ពឺណាហើយម្ចាស់ស្ពឺហ្នឹងឈ្មោះអីទៅខ្ញុំកណាឈ្មោះសេងម៉មឈ្មោះសេងម៉មអញ្ជើញឲ្យចូលរួមកម្មវិធីលើកដំបូងឯណោះថ្ងៃនេះខ្ញុំកណាព្យាយាមច្រើនដងហើយប៉ុន្តែអត់បានចូលតអព្យាយាមគង់បានសម្រេចទេប៉ុណ្ណាអ្នកដែលមិនព្យាយាមបានអត់សម្រេចតែព្យាយាមធ្វើឲ្យធ្វើទៀតគង់តែបានសម្រេចអញ្ជើញណាឥឡូវថ្ងៃនេះបានចូលហើយអញ្ជើញកណាអត់ទេខ្ញុំកណាអឺចេះស្ដាប់ព្រមមិនថាអីធ្លាប់តវត្តធ្លាប់អីចឹងឆ្ងល់ឆ្ងល់អីចង់សួរគុណចាន់បន្តិចទេឆ្ងល់ផងដែរពេលម៉ែចឹងគាត់តវត្តទ្រសិលគាត់កាន់មិនថាកាន់សិលទេបន្តែគាត់ដើរសម្រាប់សត្វដែលអីទេតែគាត់តវត្តស្មានតហើយចឹងទៅគាត់មកវិញគាត់មាត់ឲ្យកូនឲ្យចៅឲ្យតិចតួចចឹងទៅខ្ញុំកណាហ្នឹងចេះថាម៉ែម៉ែឯងទៅវត្តមកវិញយើងមាត់ចឹងបាបថាកូនឲ្យចៅចឹងម៉ែក៏មាត់អីទុកឲ្យខ្ញុំអារឿងក្មេងៗចឹងគាត់ខឹងយើងវិញខ្ញុំកណាចង់សួរថាតើខ្ញុំកណាថាគាត់ចឹងខ្ញុំកណាមានបាបដែរអត់ហើយមិនគិតអត់ចង់ឲ្យគាត់និយាយអីសោះហ្មងមិននេះគាត់ចាំមិនថាមិនចង់ឲ្យគាត់និយាយដូចថាគាត់មកពីវត្តអីចឹងគាត់ឃើញក្មេងៗគាត់ជេរគាត់មាត់អីចឹងខ្ញុំកណាថាអត់ចង់ឲ្យគាត់មាត់ទេថាព្រោះអីគាត់ទៅវត្តដូចថាគាត់លះបង់បានច្រើនណាស់អញ្ចឹងខ្ញុំកណាថាអារឿងនៅផ្ទះនៅសបែងអីចឹងទុកឲ្យខ្ញុំកណាអ្នកមាត់អ្នកថាវិញចាំបានតអត់ចង់ឲ្យគាត់ជេរអត់ចង់ឲ្យអីនិយាយរួមទៅអត់ចង់ឲ្យគាត់ថាគាត់មានកម្មមានអីតែដល់ខ្ញុំកណាគិតថាពេលខ្ញុំកណានិយាយថាគាត់ចឹងតែខ្ញុំកណាមានបាបវិញដែរអត់បើមានបាបខ្ញុំកណាលែងហ៊ានថាហើយយើងមានតែស្ដីឲ្យគាត់ណាហើយគាត់នឹងឲ្យជាយបល់នឹងប្រាប់គាត់ថាតែខ្លាចខ្លាចខាងបដៅម៉ែបដៅអីចឹងគាត់យើងកំកិតអញ្ចឹងគុណរឿងសេចក្តីល្អវាបែងចែកដែរណាមិនមែនថាម៉ែអើឪពុកម្ដាយជាអ្នកមានគុណឆ្វេងឆ្វេងស្ដាំស្ដាំមិនមែនចេះតែត្រូវតាមខុសទេដូចព្រះអញ្ចឹងណាដូចព្រះអង្គអញ្ចឹងប្របីដាប្រខាំងមិនឲ្យទៅបួសទេឲ្យគេខាំងគ្រប់កំផែងវាំងហ្នឹងមិនឲ្យជិញទៅបួសណាប៉ុន្តែព្រះអង្គលួចទៅបួសហើយសើថាព្រះអង្គលួចទៅបួសហ្នឹងព្រះអង្គល្មើគុណប្របីដាឯម៉េចមែនទេមិនស្ដាប់ឪពុកឯម៉េចអត់ទេដោយសារថាព្រះអង្គឃើញថានៅក្នុងវាំងវាគ្មានប្រយោជន៍ទីបំផុតគឺជីវិតស្លាប់ទៅទទេគ្មានអីជាទីពឹងអញ្ចឹងព្រះអង្គលោកទៅស្វែងរកធម៌នេះសំខាន់គឺគិតថាអ្វីដែលយើងគោរពអ្នកមានគុណឲ្យមានបញ្ញាចង់និយាយអញ្ចឹងណាណាហើយមែនថាឪពុកម្ដាយរញយើងឆ្វេងឆ្វេងស្ដាំស្ដាមអាខុសក៏មិនដឹងអាស្អីក៏មិនដឹងដឹងតើគាត់មានគុណអាហ្នឹងគេថាការដែលយើងមិនចេះខ្លាំងខ្លាយថាអ្វីដែលជាល្អនឹងអាក្រក់អញ្ចឹងរឿងឪពុកម្ដាយយើងអាចឲ្យយោបល់គាត់បានបើសិនជាក្នុងករណីគាត់យល់ខុសឬក៏គាត់ចំណុចមិនល្អឲ្យយោបល់ដូចជាលោកយាយជាម្ដាយអញ្ចឹងគាត់មានគំនិតសំសិលហើយគាត់ភ្លេចខ្លួនហ្នឹងគេថាការភ្លេចខ្លួនណាតែជាចៅចៅឬក៏កូនតូចតូចនឹងអញ្ចឹងទៅមាត់ធំមាត់តូចអញ្ចឹងទៅអាហ្នឹងវាខុសសិលរបស់គាត់តែយើងឃើញវាមិនសមអញ្ចឹងប្រាប់ម៉ែឲ្យសមសិលឲ្យម៉ែចាស់ឲ្យទៅរវល់ឲ្យមួយក្មេងក្មេងកិច្ចការអាហ្នឹងទុកខ្ញុំចាំខ្ញុំជួយនិយាយជួយហាមប្រាមវាម៉ែឯងនិយាយជេរថាអញ្ចឹងវាអត់តំណងអីអញ្ចឹងទេណាឲ្យយបល់គាត់ទៅកុំឲ្យថាហ៊ីចាស់ឲ្យទៅសមសិលមកវិញខ្លាំងអីខ្លាំង
អាហ្នឹងបានមិនខុសខ្ញុំគណៈអត់បានយើងគន់គន់ថាអីទៅហ្វូតែតែបាក់កុំទៅណាទៅអត់ទៅឲ្យខ្ញុំអត់សិនតើអត់អីទេអាហ្នឹងมันមានតោអីទេណាអាហ្នឹងយើងជួយកែគាត់ជួយសម្រួលគាត់ទេតើមានប៉ុណ្ណឹងទេណាសម្រាប់ការជួបរួមអាចម្រើនតលៀនណាតើឥឡូវពុតបោះសាដែលបានជួបរួមហើយយើងប្រាទទួលបន្តិចសិនទៅហើយយើងសំណួរក៏ដូចជាច្រើនហើយដែរសម្រាប់ទុកឱកាសប្រកាសទាំងពីរព្រះអង្គជួបរួមដោះស្រាយគណៈសម្រិតនៀបគណៈអាចារ្យបន្ថោនមុនចាស់ហើយចាំគណៈហលសុគីណាបន្តណាសូមនិមន្តខ្ញុំគណៈសូមនមស្ការចំពោះប្រជុំ3នៃបរតនត្រ័យដោយសេចក្តីគោរពសូមការថ្វាយបង្គំចំពោះសម្តេចព្រះសង្ឃគណៈយុទាំងពីរគណៈក្រុមទាំងមន្ត្រីសង្ឃគ្រប់ឋានានុក្រមទាំងអស់នៅក្នុងប្រទេសកម្ពុជាក្រៅប្រទេសសូមចម្រើនពរពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានដែលកំពុងត្រង់ត្រាប់ស្ដាប់ព្រះធម៌អប់រំចិត្តបែបវិបស្សនានៅរាត្រីថ្ងៃសៅរ៍នេះចាំនៅក្នុងឱកាសនេះខ្ញុំគណៈអាត្មាភាពសូមឱកាសពីលោកគ្រូធម្មចារ្យណាព្រះអង្គហូសគីដើម្បីបានចូលរួមដោះស្រាយនៅសំណួររបស់ពុទ្ធបរិស័ទខ្លះខ្លះពាក់ព័ន្ធទៅនឹងជីវិតបច្ចុប្បន្នរបស់គាត់ដូចជាបាសក់ខាងកំពង់ចាមបាសក់វាសនាគាត់ចង់ដាក់កូរៀននឹងគាត់អត់ចាំទេណាមិនដឹងជាយុគគាត់ប្រមាណតែជាខ្ទង់30សែឡើងហើយមកទៅតាមស្ដាប់សំឡេងគ្រូក៏ដាក់ idol 5អញ្ចឹងការសិក្សាហើយនឹងការទទួលបាននៅចំណេះវិជ្ជាពីការអាននិងការស្ដាប់គឺមានលក្ខណៈខុសគ្នាច្រើនណាស់ទៅតាមសញ្ញានៃការចងចាំអ្នកខ្លះទៅគេស្ដាប់តែបន្តិចគេអាចយល់បានគេអាចចាំអញ្ចឹងទៅអ្នកខ្លះទៀតស្ដាប់តិចហើយលុត្រាតែអ្នកដែលសំដែងអ្នកដថានឹងបរិយាយបញ្ចូលឲ្យបានទស្សនាទៅអាចយល់អានេះនិស័យរបស់មនុស្សបញ្ញានៃការសន្សំមិនខុសគ្នាប៉ុន្តែលឺថាត់ដល់លើកត្តា4យ៉ាងណាការស្ដាប់មួយគឺយើងចង់ចេះយើងប្រឹងស្ដាប់ហៅថាសតតៈនោះណាប្រឹងស្ដាប់បន្តិចទៅណាសុចិពុលីណាគេហៅថាអង្គរបស់អ្នកប្រាជ្ញអ្នកចេះដឹងដល់តាមកតា4យ៉ាងហ្នឹងទៅសុចិអសុតៈនឹងស្ដាប់មកណាសុចិចន្តៈនឹងគិតណាស្ដាប់ហើយគិតមកឬក៏យើងអានសភុហើយអានប្រត្រៃបៃតកក៏ដោយអានសភុធរណាក៏ដោយទន្ទឹមនឹងយើងអានហើយយើងត្រេះរិះណាត្រេះរិះបន្តមកទៀតមកយើងគិតណាសុចិពុលីណាសុចិពុដល់ពេលពុនឹងបុច្ឆៈណាបុច្ឆាសួរអកលណាដែលយើងអានយើងស្ដាប់ទៅហើយមិនចេះគឺយើងសួរដើម្បីអីសួរថាដើម្បីទទួលនៅគំនិតឬក៏ថាចំណុចដែលយើងអត់ដឹងអត់យល់នឹងដើម្បីទទួលបានដល់នឹងហើយនឹងយើងអាចចាំនឹងអាចចេះមួយដែរលេខៈមួយទៀតចុងក្រោយក៏យើងណារំលឹកវាណាសុចិពុលីនឹងទៅរំលឹកវារឿយរឿយមកអកលណាដែលវាអត់ចាំគឺយើងរំលឹកវាទៀតចោះឡើងបដិឡោមអនុឡោមទៅមកយើងអាចចាំយើងអាចចេះបានហើយប៉ុន្តែអ្នកខ្លះបើសិនជារៀនទុយល់វាល្អជាងអាចចាំនឹងគឺមិនងាយទេត្រូវការរន្ទិញដូចជាអ្នកសិក្សាផ្លូវលោកក៏ដោយអ្នកចាំហើយអ្នកចេះខុសគ្នាណាដល់ប្អូនអ្នកដែលគេចេះគឺបានន័យថាគេរៀនទៅគេអាចស្វែងយល់ហើយគេយល់ដល់ពេលយល់នឹងវាអាចចាំបានយូរដល់ពេលនេះចេះនឹងគឺថាទិញអាគោលធោឬក៏ដោយក៏មិនរៀនដាក់មកទិញតើចាំបានមួយថ្ងៃផ្លេចទៅបាត់ខុសគ្នាអញ្ចឹងបានថានេះយល់នឹងផ្សេងគ្នាអញ្ចឹងយើងសិក្សា
អសិភៅណាក៏ដោយគឺសំខាន់ទៅលើយើងយល់ចាប់យកគោលធម៌មួយមួយមកយើងយល់អំពីចំណុចនៃការប្រតិបត្តិមួយមួយអានឹងវាល្អប្រសើរណាបើស្អីយើងអូតែញចាំមេតកាមួយមួយនោះមិនដឹងជាប៉ុន្មានមានពួក1ពួក2ពួក3ឯនោះពួក4ឲ្យទៀតពួក5 7 8ឯតម្រូវចាំអស់ហ្នឹងមិនដឹងជាយ៉ាងម៉េចទេណាហើយបើយើងជាឧបាសកឧបាសិកាដែលសិក្សាព្រះធម៌យើងយល់អំពីចំណុចមួយមួយចំណុចសំខាន់សំខាន់ឧទាហរណ៍ថាព្រះអង្គសម្ដែងអំពីសមាធិកិច្ចយើងយល់ថាធ្វើយ៉ាងម៉េចណាតែយើងយល់ហើយយើងធ្វើកើតហើយបើយើងអត់យល់យើងអត់ដឹងអត់ចេះទេគឺអត់មានកន្លែងណាដែលយើងប្រតិបត្តិកើតទេអញ្ចឹងចំណុចសំខាន់ដែលខ្ញុំគណៈអាត្មាភាពបានលើកឡើងថាដើម្បីឲ្យคลายខ្លួនទៅជាអ្នកចេះដឹងមួយគឺចូលលើកតា4យ៉ាងសុចិត្តពុលិនឹងឯងនឹងគឺគូលធោះក្នុងពុទ្ធសាសនាយើងមានសម្ដែងនឹងហើយបន្ថែមទៅទៀតចុះណាបន្ថែមវិធីសាស្ត្រនៃការលុបបំបាត់នៅភាពសុពេចសុពលឬក៏ថាគ្រឿងបាំងណាប្រចិតរបស់យើងមានគ្រឿងបាំងដែរខ្លះនៅសុពេចសុពលដោយសារអីដោយសារយើងមិនបានអប់រំចិត្តរបស់យើងនោះគណៈឈានចូលដល់រឿងធ្វើសមាធិបន្តិចហើយរឿងធ្វើសមាធិហ្នឹងគឺជាកត្តាមួយដែរសម្រាប់ឲ្យអ្នកសិក្សានឹងឆាប់ចាំដែរណាធ្វើសមាធិភាវនាអីហ្នឹងដើម្បីប្រមូលអារម្មណ៍ប្រមូលចិត្តរបស់យើងដែលវាប្រវើរវាច្រើនឲ្យវាស្ងប់មកហើយយើងប្រតិបត្តិយ៉ាងនេះទៅយើងធ្វើអញ្ចឹងទៅធ្វើឲ្យចិត្តរបស់យើងស្អាតស្ងប់មូលក្នុងអារម្មណ៍តែមួយយើងមើលឆាប់ចេះណាហើយយើងស្ដាប់ក៏ឆាប់ចាំដែរនេះកត្តាសំខាន់ណាស់ហើយឧបាសកចង់ចេះចង់ដឹងណាសាកមើលទៅធ្វើសមាធិបានច្រើនតិចទៅរៀនឆាប់ចេះហើយឆាប់ចាំហើយនឹងមួយហើយសូមចូលរួមមួយទៀតចាស់ណាពាក់ព័ន្ធទៅនឹងកូនចៅណាបាសកចន្ទីនៅសម្ដីបាទីខេត្តកែវនឹងគាត់បានសាកសួរអំពីកូនចៅពីរពួកណាកូនចៅមួយនៅក្រមម្លប់ឪពុកម្ដាយនៅជាមួយឪពុកម្ដាយកូនចៅមួយទៀតក៏នៅឆ្ងាយពីឪពុកម្ដាយហើយគាត់បានអោយលុយក៏សួរថាទាំងពីរនឹងមួយណាល្អប្រសើរជាងមួយណាបានបនច្រើនជាងខ្ញុំកណាសូមឆ្លើយទាំងពីរផ្លូវតែម្ដងបើសិនបើអ្នកដែលនៅចិត្តនឹងធ្វើល្អចំពោះឪពុកម្ដាយច្រើនណាធ្វើល្អនិយាយថាធ្វើល្អមានធ្វើអាក្រក់ហើយបើសិនធ្វើល្អបានច្រើនបនបានច្រើនជាងប្រសិនបើធ្វើអាក្រក់បាបនឹងវាច្រើនជាងដែលនៅឆ្ងាយវិញណានេះជាចំណុចមួយហើយបើសិនបើអ្នកដែលនៅឆ្ងាយនឹងធ្វើសេចក្តីល្អមកឪពុកម្ដាយម្ដងមកកាលណាអានឹងវាបានបនតិចជាងនេះដូចចិត្តពុះចិត្តគេធ្វើបានរាល់ថ្ងៃណានេះក៏តាមមួយហើយបើសិនបើអ្នកនៅឆ្ងាយបើសិនបើអ្នកនៅចិត្តនឹងគេធ្វើតែសេចក្តីអាក្រក់អ្នកនៅឆ្ងាយធ្វើល្អអានឹងអ្នកឆ្ងាយបានបនច្រើនជាងវាអញ្ចឹងតែនៅលើបកលវិញឯងណាបើសិនបើនៅឆ្ងាយមិនធ្វើល្អធ្វើតែអាក្រក់ក៏បាបដែរអញ្ចឹងទៅដូចថាបាននៅឆ្ងាយពីឪពុកម្ដាយហើយគ្មានគិតអីទេគិតអាអ្នកនៅចិត្តនឹងដែរអ្នកនៅចិត្តនៅចិត្តនឹងគឺជាអ្នកឧបត្ថម្ភទៅបំរុងណាអ្នកនៅឆ្ងាយច្រើនតែគិតអញ្ចឹងហើយមកម្ដងមកកាលអញ្ចឹងទៅបានលុយបានកាក់ជូនឪពុកពុតហើយកូនឯងនៅឆ្ងាយល្អណាស់ដល់ពេលអាចិត្តចិត្តនឹងមិនសល់គិតទេខាងនៅខនទីងទួយអីច្រើនថាកូននៅចិត្តអត់បានប្រយោជន៍អីយ៉ាងអញ្ចឹងណាភ័យច្រើនតែប៉ុន្តែខ្ញុំកណាបកស្រាយមិនទាំងពីរបើសិនបើអ្នកនៅចិត្តនឹងធ្វើល្អច្រើនជាងបានបនច្រើនជាងធ្វើអក្រក់ច្រើនជាងបានអក្រក់ច្រើនជាងអញ្ចឹងទៅអ្នកនៅឆ្ងាយគេធ្វើល្អក៏បានល្អអញ្ចឹងទៅអ្នកធ្វើអក្រក់បានអក្រក់តាមទម្លាប់បុគ្គលណាស់ធ្វើច្រើនដងបានច្រើនជាងនឹងជាចម្លើយคล้ายๆពាក់ព័ន្ធនឹងសម្ដួលទាំងពីរហើយខ្ញុំកណាសូមចូលរួមប៉ុណ្្នឹងកណាសូមអរគុណចំពោះកណាទាំងពីរព្រះអង្គដែលបានចូលរួមសូមជម្រាបឧបាសិកាខាងកម្ពុជាណាតើតិនតើលើតើយើងអាចកំណត់យ៉ាងណាបាននៅក្នុងការសម្រេចនៅការចម្រើនអនាបានសតិ
អាណាបានសតិនេះគឺយើងរលឹកនឹកចោលដង្ហើមចេញនឹងចោលដង្ហើមចូលជាមកជាអារម្មណ៍ប៉ុន្តែយើងចង់ដឹងថាតើការប្រតិបត្តិរបស់យើងដល់ចំណុចដែលយើងចង់បាននិងគុណធម៌ដែលយើងត្រូវសម្រេចបានយ៉ាងម៉េចណាបាសិកាទៅពិនិត្យមើលទឹកចិត្តរបស់ខ្លួនឯងអាណាបានសតិបើយើងពោលទៅតាមអង្គនៃឈានវាឲ្យសម្រេចបានរហូតដល់ចតុត្តឈានអានឹងបើយើងពោលជាឈានជាបញ្ចកណាជាចតុកណីបើយើងពោលទៅកាន់បញ្ចកណីវាអាចសម្រេចរហូតដល់បញ្ចមឈានអានឹងបើយើងនិយាយពីលំដាប់នៃការប្រតិបត្តិនៅក្នុងគុណធម៌អាណាបានសតិប៉ុន្តែយើងចង់ដឹងថាតើលទ្ធផលមកវិញក្នុងការចម្រើនអាណាបានសតិនេះដែលយើងទទួលយកបានថាយើងចម្រើនកើតនៅគុណវិសេសក្នុងការអប់រំនៅអាណាបានសតិហ្នឹងដោយការកំណត់ដឹងតោងយកនៅអ្វីខ្លះយមកជាលក្ខណៈសម្គាល់ទើបដឹងថាយើងបានលទ្ធផលក្នុងការប្រតិបត្តិហ្នឹងអញ្ចឹងអាត្មាសូមជម្រាបជូនថាគុណធម៌ដែលកើតដែលឧបាសកាទៅកំណត់ដឹងក្នុងការតាមដានខ្យល់ដង្ហើមចេញនិងខ្យល់ដង្ហើមចូលហ្នឹងវាមាន7ឧបាសកាណាទី1គឺប៉ាមកជាទី1ឯងគឺប៉ាមកជាប៉ាមកជាបៃតិសុខៈបស្សតិសមាធិឧបេខាណែអញ្ចឹងស្អីទៅជាប៉ាមកជាអបាសិកាត្រូវដឹងពីខណៈចិត្តរបស់អបាសិកាហើយបាទអាត្មាសម្ដែងពីខណៈចិត្តតែมันគ្រប់ម៉ោងឯងខណៈចិត្តដែលប្រកបព្រមក្នុងការចំណានណាប៉ាប៉ុន្តែมันសម្ដែងក្នុងខណៈចិត្តនឹងឲ្យវាវែងជ្រៅពេកឯងព្រោះវារឹងជ្រៅបន្តិចប៉ុន្តែចង់និយាយវារឹងស្រួលស្ដាប់ហើយនឹងងាយយល់មកវិញអបាសិកាតាមដានខ្យល់ដង្ហើមចេញចូលរហូតក្រុមទី1ចោលវែងក្រុមទី2ខ្លីរហូតវាកើតតាមលំដាប់រហូតដល់ខ្យល់ហ្នឹងល្អិតម៉ត់ទៅខ្យល់ហ្នឹងវាកើតហើយរលត់តិចទៅស្មើទៅបាសិកាសលឹងមើលខ្យល់ហ្នឹងទៅឃើញចឹងអត់ខ្យល់នឹងចិត្តគឺត្រូវនៅជាមួយគ្នាក្នុងពេលអង្គុយសមាធិហ្នឹងគេថាឲ្យវាមានការផ្សារភ្ជាប់គ្នាឲ្យវាទៅជាមួយគ្នាជាបណ្ដាញនៃអារម្មណ៍ឲ្យវាភ្ជាប់ខ្យល់នឹងចិត្តឲ្យជាប់គ្នាកុំឲ្យដាច់ហើយយើងនិយាយពីភាសាបច្ចេកវិទ្យាគេថាធ្វើម៉េចញ៉ាំងចិត្តរបស់យើងឲ្យមានបណ្ដាញ network ក្នុងហ្នឹងណាអាហ្នឹងមកយើងនិយាយពីបច្ចេកវិទ្យាបានន័យថាចិត្តរបស់យើងគឺធ្វើយ៉ាងម៉េចគឺជាបណ្ដាញផ្សារភ្ជាប់ជាមួយខ្យល់បើយើងពោលតាមអភិធម្មគេថាចិត្តកម្មញ្ញតានេះបើយើងពោលតាមធម៌មកវិញណាអញ្ចឹងចិត្តហ្នឹងមានតួនាទីបំពេញភារកិច្ចក្នុងការរលឹកការដឹងខ្យល់កុំឲ្យដាច់ណាចិត្តហ្នឹងនៅពេលណាបាសិកាបញ្ជូនចិត្តចឹងហើយខ្យល់ហ្នឹងក៏វាសាយរលត់ស្ងប់តិចទៅស្មារហូតដល់ខ្យល់ហ្នឹងស្ងប់ទៅសភាពនៃចិត្តបាសិកាចាប់ដូចជារីករាយថ្លាកំណត់ឡើងការមិនតាន់ចមានអាណាបាដូចស្មុកស្មាញរីងាយធុញថប់ដល់ចមានយុសាចិត្តហ្នឹងដូចជាថ្លាឡើងកំណត់ដូចជារីករាយឡើងអាហ្នឹងហើយគេហៅថាតាមកជាណែបាសិកាតែជាណាំហៅថាតាមកជាដែលកើតឡើងព្រោះអំណាចនៃការអប់រំខ្យល់ដង្ហើមចេញចូលណ៎នឹងជាគុណធម៌ទី1នឹងចំណាំមើលចម្រើនខ្លួនឯងទៅពិនិត្យមើលសភាវៈនឹងខ្លួនឯងដល់តែបាសិកាចិត្តតាមខ្យល់ដង្ហើមចេញចូលយូរយូរយូរទៀតទៅវាកើតនៅបៃតេចម្រើនយូរដូចតិចស្រួលចម្រើនយូរដូចជាតិចកាយព្រឺរោមព្រឺស្បែកអង្គុយយូរដូចស្រាលខ្លួនអង្គុយយូរយូរដូចផាតផាតដូចខ្យល់ល្អិតយូរយូរទៅដូច
ជាអង្គុយចង់ហៅពីកតេក៏មានអ្នកហ្នឹងជីវជានិមិត្តបានអាប៉ាណាអង្គុយយូរដូចមានតិចក្បាលហើយលហើយអង្គុយយូរដូចតិចដើមទ្រូងអង្គុយយូរដូចតិចឆ្អឹងខ្នងអង្គុយយូរដូចតិចដៃតិចជើងខ្លះតិចទាំងដៃទាំងជើងពេញទាំងសពពីកាយទាំងអស់អាហ្នឹងគេហៅថាបៃតេនេះអំណរកាត់ឡើងធ្វើឲ្យកាយនិងចិត្តហ្នឹងវាឆ្អែតឡើងចិត្តហ្នឹងក៏វាព្រឺព្រួយឡើងអណែតឡើងណែបៃតេសេចក្តីឆ្អែតកាយចិត្តក៏កើតឡើងនេះបាទស្ការទៅចំណាំអាហ្នឹងគេហៅថាបៃតេអបន្ទាប់ពីបៃតេមកហើយវាកើតនៅបសុតិវាកើតនៅសេចក្តីស្ងប់កាយស្ងប់ចិត្តព្រោះនៅពេលហ្នឹងឧបាសិកាអង្គុយចិត្តមូលឆ្លងជាមួយខ្យល់វាលែងវេទនាវាលែងចុកចាប់អង្គុយទៅដូចជាជាក់ស្រួលដល់អំណាចនៃបៃតេវាផ្សាយទៅរងាប់នៅវេទនាហ៎យ៉ាថារងាប់នៅវេទនាវាបាននៅកាយបសុតិស្ងប់កាយកាយលែងក្រោធក្រៀតព្រោះអំណាចនៃបៃតេផ្សាយទៅលែងចុកចាប់ទាំងណែនអញ្ចឹងហើយបានអ្នកអង្គុយសមាធិដល់ចិត្តស្ងប់ទៅអង្គុយបានប្រហែល1ម៉ោង2ម៉ោងដូចធម្មតាតិចស្រួលណែនេះអាហ្នឹងគេហៅថាកាយបសុតិនៅពេលហ្នឹងចិត្តបសុតិក៏ស្ងប់ឡើងចិត្តលែងរែងមាយអង្គុយនៅជាធម្មតាលែងរែងមាយណែស្ងប់ចិត្តចិត្តបសុតិហើយដល់ដល់សុខៈវាសោកកាយស្រួលចិត្តដល់វាស្ងប់ហើយវាសោកហ្នឹងមែនទេព្រះថាណថេសន្តិប្រាំងសុខខាងហ្នឹងគឺមិនមែនសោកសោកប្រាំងទេគឺសោកខ្លួនយើងហ្នឹងចង់និយាយថាការប្រតិបត្តិខ្លួនយើងគឺវាដល់ចំណុចហ្នឹងវាកើតឡើងដោយការសោកសោកកាយព្រោះអីកាយហ្នឹងវាលែងមានវេទនាគ្រប់សង្កត់ការចុកចាប់ទាំងណែនក្រោធក្រៀតរបស់ខ្យល់ក៏វាលែងមានវាទៅជាខ្យល់ស្មារសុខស្រួលណាស្រួលកាយដល់ចិត្តហ្នឹងវាអំណរសុខឡើងដូចអង្គុយស្រួលដល់ហើយតិចស្រួលដល់អញ្ចឹងបានអង្គុយសមាធិដល់ស្ងប់មែនទែនអង្គុយធម៌ដូចស្រួលដល់ហើយដាក់ទៅស្ងប់ស្ងាត់ឈឹងល្អហើយអង្គុយមកដាក់ពិធមវិញដូចជាមានអារម្មណ៍សុខស្រួលស្ងប់ស្ងាត់ល្អនេះអាហ្នឹងគេហៅថាសុខកាយស្រួលចិត្តណាសុខកាយស្រួលចិត្តណាចិត្តហ្នឹងវាលែងធុញថប់ហើយស្រួលដល់តែសុខកាយស្រួលចិត្តវាបាននៅសមាធិចិត្តហ្នឹងវាលែងណែតដងហ่ะព្រោះអំណាចនៃសុខកាយសុខចិត្តឯនោះដល់កើតនៅសមាធិដែលគេហៅថាចិត្តេកតាចិត្តេកតាហ្នឹងគឺចង់សំដៅពីសមាធិយើងហៅសមាធិក៏បានចិត្តេកតាក៏បានអេកកតាក៏បាននេះប្រើបានច្រើនយ៉ាងអេកកតាចង់និយាយថាអេកកតាអារម្មណ៍ក្នុងពេលអារម្មណ៍របស់យើងវាលែងបែកទៅណាវានៅនឹងមួយកន្លែងជាមួយនឹងខ្យល់ហ្នឹងលែងគិតអីផ្សេងហ่ะលែងតាក់តែងអារម្មណ៍ទៅគិតអីផ្សេងហ่ะគឺគិតត្រឹមតែខ្យល់ចេញចូលនៅជាស្មារធម្មតានឹងធម្មតាហ្នឹងគេថាអេកកតាដល់ចិត្តេកតាហ្នឹងគឺចិត្តហ្នឹងវាបញ្ជូនប្រកបព្រមជាមួយនឹងកម្មដ្ឋានហ្នឹងវាមានមិនមានការតាក់តែងនៅសង្ខារចិត្តទៅកាន់អារម្មណ៍ណាមួយទេណាចិត្តេកតាក្នុងពេលហ្នឹងចិត្តប្រកបព្រមជាមួយនឹងខ្យល់តែមួយណាមកយើងនិយាយព្រះអង្គជាងថាវានៅក្នុងអារម្មណ៍តែមួយសម្លឹងតាមតែខ្យល់ដង្ហើមចេញចូលតែមួយព្រោះឈានគឺការសម្លឹងអារម្មណ៍ហ្នឹងហើយហើយដល់ចឹងទៅវាបានសមាធិមួយទៀតណាចិត្តនៅនឹងថ្កល់ណាហើយយើងត្រូវចាំណាអង្គុយសមាធិបើចិត្តនឹងទេកាយក៏មិននឹងដែរហើយតើកាលណាចិត្តនឹងហើយអង្គុយវាមិនសុខទេណាយើងដឹងខ្លួនយើងណាកាលណាចិត្តយើងនឹងអង្គុយសុខស្រួលមែនទេណាចំណាំមើលខ្លួនឯងហ្នឹងគុណធម៌មួយទៀតគឺសមាធិដល់គុណធម៌មួយទៀតឈ្មោះថាឧបេក្ខាចិត្តឧបាសិកាជាចម្រើនវាជាអនុឡោមបដិឡោមយូរយូរទៅមិនស្អីទៀតអនុឡោមបដិឡោមពាក្យថាអនុឡោមបដិឡោមបានន័យថាធ្វើវាសាចុះសាឡើងតដែលធ្វើវាឲ្យធ្វើវាទៀតណាឲ្យវាថ្នាក់ឲ្យវាជំនាញឡើងនៅទឹកចិត្តរបស់យើងដែលតាមនៅខ្យល់ដង្ហើមចិញ្ចោលហ្នឹង
សាចោះសាឡើងមិនឈប់អាហ្នឹងគេហៅថាបដិឡោមអនុឡោមបដិឡោមណាបើយើងនិយាយថាការធ្វើវាបញ្ច្រាស់បណ្ដោយសាចោះសាឡើងខ្យល់ជិញនឹងចូលចុះឡើងចុះឡើងរហូតដល់សភាពចិត្តហ្នឹងវាឡើងកាន់ចិត្តមួយទៀតឈ្មោះថាឧបេខាចិត្តតែបើចិត្តហ្នឹងវាពង្អើយស្មើលេងសោមមនោះលេងតោមនោះចិត្តគួរស្រឡាញ់ក៏ដូចជាធម្មតាគួរខឹងក៏ដូចជាធម្មតាគួរស្អប់ក៏ធម្មតាធ្លាប់ទៅអល់ដងឮស្អីមិនស្រួលប៉ះចិត្តខឹងឮអីមិនស្រួលទាស់ចិត្តស្អប់ឃើញស្រឡាញ់ចូលចិត្តផ្លែតមិនត្រូវចិត្តខឹងភ្លាមគួរស្អប់ស្អប់ភ្លាមដល់ចំណានដល់កន្លែងហ្នឹងគួរស្អប់ក៏ដូចជាចិត្តហ្នឹងធម្មតាគួរស្រឡាញ់ក៏ដូចជាធម្មតានេះអាត្រង់ហ្នឹងគេថាឧបេខាចិត្តនេះត្រង់ហ្នឹងបានអ្នកគ្រប់ប្រតិបត្តិធម៌ដល់ចំណុចអាណាបានចង់បានព្រោះដល់ពេលហ្នឹងយ៉ាងម៉េចមនុស្សវិលឆ្លោះគ្នាព្រោះអីគួរស្រឡាញ់គួរស្អប់វាអត់ទេមនុស្សយើងឆ្លោះគ្នាព្រោះតែពេញចិត្តមិនពេញចិត្តមែនទេដល់អារម្មណ៍ពេញចិត្តមិនពេញចិត្តវាមិនមានវាមានគិតថាធម្មតាសម្រាប់មនុស្សយើងចិត្តរបស់យើងនិងចិត្តគេសត្វចង់បានសុខដូចគ្នាអញ្ចឹងអារម្មណ៍ហ្នឹងវាស្មើកើតនឹងមេត្តាធម៌បាត់ហ្នឹងឃើញទេនឹងហើយគឺជាគុណធម៌ដែលអាបសការទៅបណិតតាអាបសការដល់កន្លែងហ្នឹងហើយនៅនេះបើបានដល់កន្លែងហ្នឹងហើយគឺជាគុណវិសេសដែលកើតក្នុងអានាបានសតិហើយហ្នឹងជំរាបជូនដល់ស្រ័យសំណួរអាបសការយ៉ាងខ្លីប៉ុណ្ណឹងហើយចង់ដល់ស្រ័យបន្ថែមសំណួរពុទ្ធបរិស័ទឲ្យបានចូលរួមខ្លះខ្លះទៀតដែរប៉ុនសម្លឹងមើលទៅនីតិម៉ោងដូចជាมันអាចនឹងដល់ស្រ័យបន្តតិចទេហើយអានឈ្មោះដែរបងសុគីណាណាអញ្ចឹងទុកពេលវេលាខ្លះសម្រាប់អាននៅនាមសប្បុរសដែលបានចូលរួមឧបត្ថម្ភកម្មវិធីណាហើយសង្ឃឹមថាថ្ងៃស្អែកយើងនឹងជួបគ្នាជាបន្តទៀតហើយនឹងដោះស្រាយបន្ថែមនៅបញ្ហាជំនាញសំណួរខ្លះៗបន្តទៀតដែរហើយសូមអធិស្ឋានសម្រាប់កណ្ដាលពុទ្ធបរិស័ទដែលបានចូលរួមហើយមិនបានទទួលដោយម៉ោងពេលយើងដល់ទីបញ្ចប់ផងហើយមុនបញ្ចប់សូមប្រគេនបុណ្យកុសលដល់កណ្ដាលពុទ្ធបរិស័ទទាំងអស់សូមឲ្យបានសំប្រកបជួបប្រទះតែសេចក្តីសុខគ្រប់គ្រប់គ្នាម្យ៉ាងទៀតថ្ងៃស្អែកក៏សូមគ្រប់អញ្ជើញរបស់ឆ្នោតគ្រប់គ្រប់គ្នាជាកតបកិច្ចរបស់ប្រជាពលរដ្ឋទូទាំងប្រទេសទាំងអស់ផងដែរអញ្ចឹងក៏សូមឲ្យប្រទេសកម្ពុជាក៏ដូចជាសាធារណជនសប្បុរសទូទាំងសកលលោកដល់នូវសុខសន្តិភាពជានិច្ចនិរន្តរ៍រៀងទៅសូមប្រគេនដល់ធម្មបាសនាសម្បត្តិបាទសុខអុកចន្ទរាបងប្អូនសមាជិកឆាតសប្បុរសពុទ្ធបរិស័ទសូមប្រកបតែសមាធិធិគ្រប់គ្រប់គ្នាកំបីឃ្លៀងឃ្លាតឡើយខ្ញុំកណាត្មាភិបទុំវិជ្ជាណាមកណាទាំងពីរព្រះអង្គសូមក្រាបថ្វាយបង្គំលាចម្រើនពលាថ្ងៃស្អែកវិលមកជួបគ្នាតាមពេលវេលានៅម៉ោងដដែលសូមអរព្រគុណសូមអរគុណក្រោយពីបានស្ដាប់ធម៌ទេសនាខ្ញុំព្រះកੰរណារីងារីក្រៃប៉ុន្តែព្រះអង្គសង្ខានខ្លីតែមានអត្ថន័យខ្លឹមសារនឹងកិនចង់អង្វព្រះគុណអើយតែពំហ៊ានឡើយណាអង្គម្ចាស់ពីរូបអ្វីម្ល៉េះចំជាងច្បាំង
កាព្រះពុន